នឹងហើយដើម្បីកុំឲ្យខាតពេលបាទខ្ញុំសៅរាស៊ីសូមក្រាបថ្វាយបង្គំព្រះថេរានុត្តរៈគ្រប់ព្រះអង្គជាទីសក្ការៈហើយជម្រាបសួរដល់បងប្អូនដែលបានចូលនៅថ្ងៃនេះហើយអ្វីត្បិតតែមានគ្នាតិចក៏ដោយក៏ប៉ុន្តែខ្ញុំចង់ live ដើម្បីពង្រីក page នេះហើយថ្ងៃនេះត្រូវនឹងថ្ងៃទី17ត្រូវនឹងថ្ងៃអាទិត្យ17ឧសភាបងប្អូនណា17ឧសភា2026ហើយវិធានបទថ្ងៃនេះគឺយើងតាក់ទងជាមួយនឹងប្រសាសន៍របស់លោកហ៊ុនសែនដែលថាតាក់ទងជាមួយនឹងដីខ្មែររាល់ថ្ងៃនេះគឺមិនទាន់មានការបាត់បង់ទេណាបងប្អូនពិចារណាតាក់ទងរឿងលោកហ៊ុនសែនដែលជាប្រធានព្រឹទ្ធសភាហើយជាអតីតនាយករដ្ឋមន្ត្រីហើយជាឪនាយករដ្ឋមន្ត្រីនោះគឺរាល់ថ្ងៃនេះគឺគាត់ប្រើពាក្យដែលបាត់ដីខ្មែរដែលប្រជាជនណាជាងកន្លះលានអ្នកដែលកំពុងតែអត់មានដីស្នាក់នៅហើយបែរទៅជាគាត់សង់ផ្ទះឲ្យប្រជាជនដែលប្រពន្ធសបកក្តាមណារស់នៅដោយវេទនាហើយដែលមានលោកគុណគីមដែលជាអ្នកធ្វើការជាមួយគាត់ពីអតីតកាលរហូតមកដល់ពេលនេះគឺថាប្រជាជន 5000 នាក់ដែលមានផ្ទះប្រពន្ធសបកក្តាមនឹងកំពុងតែសប្បាយចិត្តមែនទែនមានតែ 2-3 គ្រួសារទេដែលបង្ហោះ Facebook ថាផ្ទះនឹងវាលិចទឹកវាចេះវាចុះអានឹងសម្ដីរបស់លោកគុណគីមដែលអតីតនឹងជាអ្នកដែលធ្វើការតស៊ូជាមួយលោកហ៊ុនសែនហើយក្រោយពីគាត់នៅពេលដែលគាត់ចាប់ផ្ដើមតស៊ូនឹងសូម្បីតែលោកហ៊ុនម៉ាណែតក៏មិនទាន់កើតផងដល់ពេលមកដល់ឥឡូវនេះលោកហ៊ុនម៉ាណែតคล้ายទៅជានាយករដ្ឋមន្ត្រីគាត់តាមត្រពងឪហើយមកតាមត្រពងកូនទៀតយើងមើលមន្ត្រី CPP គឺមនុស្សបែបហ្នឹងបងប្អូនមនុស្សបែបហ្នឹងចឹងហើយបានរស់នៅជាមួយនឹងរបបផ្ដាច់ការតលប្រកែត្រពងអញ្ចឹងត្រពងពីឪមិនអស់ចិត្តអត់ចេះឈឺចាប់ទេគាត់ដឹងតែពីផលប្រយោជន៍ខ្លួនគាត់ហើយនឹងផលប្រយោជន៍ដើម្បីគ្រួសារគាត់តែប៉ុណ្្នឹងឯងជាតិអាណាងាប់អីងាប់ទៅណាដោយសាររឿងហ្នឹងអញ្ចឹងបងប្អូនមើលលោកគុណគីមគាត់តស៊ូជាមួយលោកហ៊ុនសែនហើយពេលដែលតស៊ូនឹងហ៊ុនម៉ាណែតមិនទាន់កើតផងដល់ឥឡូវនេះលោកហ៊ុនម៉ាណែតคล้ายទៅជានាយករដ្ឋមន្ត្រីគាត់បែរទៅជាមកលើកជើងហ៊ុនម៉ាណែតទៅទៀតបងប្អូនពិចារណាមន្ត្រីក្របលពៅអញ្ចឹងហ៎បងប្អូនណាហើយមកដល់ស្មើនេះបែរទៅជាលោកហ៊ុនសែនគាត់ស្រែកថាខ្មែរអត់ទាន់មានបាត់ដីទេហើយលោកអភិបាលខេត្តបាត់ដំបងដែលចេញមកដែលថៃធ្វើលបងថ្មទៅហើយនោះគាត់ថាគេធ្វើនៅលើដីគេទេមិនមែនធ្វើនៅលើដីខ្មែរទេមិនទាន់បាត់ផ្ទះគាត់ត្រឹមត្រូវគាត់ថាដោយសារវាមិនទាន់បាត់ផ្ទះគាត់បន្តិចទៀតបាត់ផ្ទះគាត់ហើយមិនខុសពីបណ្ឌិតកែមលីគាត់និយាយទេវាមានបញ្ហាគៀបសង្កត់តែវាមិនទាន់ដល់ខ្លួនអ្នកឯងមុននឹងក្រោយវាគង់ទៅដល់ទេឥឡូវវាដល់ផ្ទះប្រជាជនគាត់ថាអត់បាត់ដីទេលោកហ៊ុនសែននិយាយថារាល់ថ្ងៃនេះខ្មែរមិនទាន់បាត់ដីទេស្មើនឹងគាត់ចាត់ទុកប្រជាពលរដ្ឋខ្មែរដែលជាជនភៀសសឹកគឺជាពលរដ្ឋដែលកំពុងតែរំលោភច្បាប់រស់នៅលើដីថៃឥឡូវថៃគេយកដីវិញហើយខ្មែរអត់ទាន់បាត់ដីទៀតបងប្អូនពិចារណាឈឺចាប់ទេប្រជាពលរដ្ឋខ្មែរដែលជាជនភៀសសឹកឈឺចាប់ទេពាក្យមួយម៉ាត់ហ្នឹងចេះឈឺទេបងប្អូនឆ្លើយដល់ជាងកន្លះលានអ្នកដែរបើសិនងើបតស៊ូទាមទារដីរបស់ខ្លួនឲ្យរដ្ឋាភិបាលខ្លួនក៏របបនេះមិនហ៊ានធ្វើអីយើងដែរហើយរាល់ថ្ងៃនេះបើសិនជាបងប្អូនងើបតែកន្លះលានអ្នកណាមានអ្នកស្នេហាជាតិចូលរួមជាមួយបងប្អូនnữaណារបបហ៊ុនសែនអត់ហ៊ានធ្វើអីបងប្អូនទេសហរដ្ឋអាមេរិកគេនឹងចេញមកការពារដូចប្រទេសអ៊ីរ៉ង់អញ្ចឹងប្រទេសអ៊ីរ៉ង់គឺពេលដែលរដ្ឋាភិបាលអ៊ីរ៉ង់កំពុងតែធ្វើទុកបុកម្នេញតាមធ្វើបាបបាតកោ
ពេលហ្នឹងសហរដ្ឋអាមេរិកចេញមកបញ្ជាច្បាស់ថាបើអ្នកឯងនៅធ្វើបាបបាតកោទៀតគេនឹងចុះបង្ក្រាបអ្នកឯងមែនជារឿងពិតពេលដែលអេរ៉ង់ធ្វើបាបបាតកោឃើញទេសហរដ្ឋអាមេរិកគេកំទេចថ្នាក់ដឹកនាំអេរ៉ង់ខ្ទេចគ្មានសល់ដូចគ្នាស្រុកខ្មែរដូចគ្នាបងបូរមីអរគុណច្រើនបានចូលនៅក្នុង follow page នេះបងជួយចែករំលែកគ្នាព្រោះអីបងប្អូនខ្ញុំចង់ចូល live នៅក្នុង page នេះវិញដើម្បីឲ្យទលាយព្រោះនៅក្នុង Facebook ខ្ញុំវាចង្អៀតបាត់ទៅហើយ 5000 នាក់ហើយបងប្អូនខ្ញុំអត់បានលុបfriend ចាស់មិនដឹងថា friend ណាដែលគាត់ចាស់គាត់ឈប់ប្រើដល់អញ្ចឹងវាពេញហើយបងប្អូនយើងចង់ចូលរួមវាអត់បានអញ្ចឹងខ្ញុំចង់រំលែកចែកមកនៅក្នុង page នេះវិញដើម្បី live នៅក្នុង page នេះឲ្យវាទលាយបន្តិចបងប្អូនអញ្ចឹងសូមចូលរួមចែករំលែកបងប្អូនផងដើម្បីឲ្យដល់គ្នាយើងដែលជា friend ចាស់ហ្នឹងដើម្បីចូលត្រឡប់មកក្នុង page នេះវិញខ្ញុំចង់ live នៅក្នុង page នេះវិញទោះបីថ្ងៃនេះមានគ្នាតិចក៏ដោយតែខ្ញុំចង់ពង្រីក page ហ្នឹងដើម្បីឲ្យបានទលំទលាយបន្តិចបងប្អូនណាបុណ្យរីសួស្ដីជួយចូល friend នៅក្នុង page នេះផងដើម្បីគាត់និយាយត្រូវមិនទាន់បាត់ដីម៉ែឪគាត់ឯណាត្រូវវត្តថាវាមិនទាន់បាត់ដីម៉ែឪគាត់ទេបន្តិចទៀតដល់ពេលបាត់ដីម៉ែឪគាត់អានឹងបាទគាត់ភ្ញាក់ខ្លួនលោកគុណគីមណាបាទហើយលោកគុណគីមនេះហើយដែលពីដើមឡើងមកដែលគាត់ចុះទៅព្រំប្រទល់ខ្មែរដែលនៅតាមព្រំប្រទល់ណាគាត់ធ្លាប់និយាយថាទាហានដែលនៅព្រំប្រទល់ដែលជាអតីតទាហានខ្មែរក្រហមក៏ដូចជាទាហានអតីតរបស់ហ៊ុនស៊ីប៉ិចដែលនៅជាយដែនបើទោះបីដុកទ័រដូរខួរក្បាលទាហាននឹងដាក់ខួរក្បាលថ្មីក៏ទាហាននឹងអត់ជឿនៅលើគណៈបក CPP ដែរគណៈបកប្រជាជនដែរអញ្ចឹងមានន័យថាទាហាននៅទីនឹងចង់ស្លាប់ក៏ដោយចង់រស់ក៏ដោយគាត់អត់ខ្វល់ទេព្រោះទាហាននឹងអត់បានគ្រប់គ្រងគណៈបក CPP នេះជាសម្ដីរបស់លោកគុណគីមដែលគាត់ធ្លាប់និយាយបូរីបូរ៉ាអរគុណច្រើនសុភាពបាទអរគុណចូល follow page នេះផងដាក់ follow នៅក្នុង page នេះផងដើម្បីយើង friend យើងនៅក្នុងចូលមកនេះខ្ញុំចង់ live ពង្រីកនៅក្នុង page នេះវិញព្រោះ page វាអាចទលាយបានច្រើនជាងចាសួស្ដីបងកំពុងមើលបងប្រុសបាទអរគុណបុណ្យរីបាទអរគុណច្រើនហើយបុណ្យរីនឹងហើយក៏ខ្ញុំកំពុងតែរៀបចំដាក់ឈ្មោះចូលនៅក្នុងរដ្ឋាភិបាលដើម្បីយើងប្រកាសចេញជាសាធារណៈហើយបុណ្យរីក៏អាចយកលិខិតដែលយើងប្រកាសនឹងបានយកទៅប្រើការតាមអ្វីដែលយើងចង់ធ្វើការបាទបងប្អូនតាក់ទងជាមួយនឹងអ្វីដែលលោកហ៊ុនសែននិយាយពាក្យមួយម៉ាត់នោះធុនធ្ងរបងប្អូនណាទី1ស្មើនឹងថ្កោលទោសប្រជាពលរដ្ឋឯងដែលមានជាងកន្លះលានអ្នកដែលបានคลายទៅជាជនភៀសឹកហើយប្រជាជនខ្លួនឯងនឹងត្រូវខុសច្បាប់ពីការលួចនៅដីថៃអញ្ចឹងឯងបងប្អូនពិចារណាមើលណាគាត់ថាដីនឹងដីយើងអត់មានបាត់1មីលីម៉ែត្រទេព្រោះថៃដែលគេធ្វើលបងធ្វើអីហ្នឹងគឺគេធ្វើនៅលើដីគេអញ្ចឹងប្រជាជនដែលរាល់ថ្ងៃណាជាជនភៀសឹកថយចេញពីអាដីដែលខ្លួនឯងធ្លាប់រស់នៅផ្ទះដែលខ្លួនឯងធ្លាប់រស់នៅរាប់សិបឆ្នាំមកហើយហ្នឹងតាំងពី79 80ជាងមកហ្នឹងមកដល់ឥឡូវថៃគេយកបែរទៅជាលោកហ៊ុនសែនថាដីហ្នឹងមិនមែនដីខ្មែរទេដីថៃអញ្ចឹងប្រជាជនដែលជនភៀសឹកជាកន្លះលានអ្នកហ្នឹងសិតតែខុសច្បាប់ទៅលួចដីថៃហ្នឹងចឹងស្មើនឹងលោកហ៊ុនសែនទទួលស្គាល់កាត់ដីខ្មែរទៅឲ្យគេហើយបងប្អូនតើថ្នាក់ដឹកនាំបែបហ្នឹងទាំងឪទាំងកូនបែបហ្នឹងយើងនៅបន្តគ្រប់គ្រងណាមនុស្សបែបហ្នឹងឲ្យដឹកនាំប្រទេសតទៅទៀតឯងបងប្អូនពិចារណា
វឿនវាសនាបានអរគុណបានចូលរួមគ្រូតាអូអរគុណបានត្រឡប់មកបាទស្មើនឹងអញ្ចឹងបងប្អូនណាពិចារណាណារបបលោកហ៊ុនសែនគាត់ហ៊ានប្រើពាក្យហ្នឹងហើយឥឡូវចវាយខេតបាត់ដបងក៏គេថាថៃធ្វើលបងហ្នឹងគឺធ្វើលបងត្រឹមត្រូវលបងហ្នឹងនៅលើដីគេទេតែដោយរដ្ឋមន្ត្រីដោយក្រសួងស្ថាប័នរបស់រដ្ឋចេញលិខិតបដិសេធថាថៃនឹងធ្វើរបងរំលោភដីខ្មែរអញ្ចឹងគាត់ជាអភិបាលខេត្តបាត់ដំបងគាត់និយាយផ្ទុយពីស្ថាប័នរបស់រដ្ឋដែលចេញលិខិតបដិសេធថាថៃធ្វើរបងខុសច្បាប់មកលើដីខ្មែរហ្នឹងអញ្ចឹងមួយណាត្រឹមត្រូវបងប្អូនមើលអញ្ចឹងរបបនេះគាត់ធ្វើការដោយវិធីណាហ៊ុនសែននិយាយផ្សេងទៅសេចក្តីថ្លែងការណ៍ក្រសួងការបរទេសនឹងផ្សេងទៅចវាយខេត្តនឹងនិយាយផ្សឹងទៅចវាយខេត្តគាត់និយាយត្រហ៊ុនសែនបែរតាណាខុសក៏ដោយត្រូវក៏ដោយត្រូវទាំងអស់ឲ្យតែសម្ដីហ៊ុនសែនសម្ដីហ៊ុនម៉ាណែតត្រូវទាំងអស់វឿនវាសនាហ៊ុនសែនលក់ឲ្យថៃដើម្បីដូរយកអំណាចឲ្យកូនហើយត្រឹមត្រូវមួយម៉ាត់ហ្នឹងគឺត្រឹមត្រូវមកគឺន័យរបស់ហ៊ុនសែនគឺអញ្ចឹងគឺដីនឹងស្មើនឹងលក់ឲ្យគេហើយចឹងហើយបានយើងមើលអាកំបាំងមួយនៅពេលដែលសាក់ស៊ីនកំពុងតែត្រូវសាក់ស៊ីនត្រឡប់ទៅវិញបែរទៅជាហ៊ុនសែនបង្កើតឲ្យមានរឿងបដ ாய் ដើម្បីអីដើម្បីឲ្យមានសង្គ្រាមប្រាវដីនឹងតាមកាពិតមិនដឹងគាត់ត្រូវជាមួយសាក់ស៊ីនលក់ឲ្យគេបាត់ហើយក៏មិនដឹងណាខ្មែរយើងត្រូវមើលអាចំណុចហ្នឹងអញ្ចឹងការដឹកនាំរបស់គ្រួសារតកូលហ៊ុននេះគឺទី1បំរើបរទេសសុខសាន្តបំរើធួនជាងគេគឺខាងកើតគាត់ធ្វើរបៀបហ្នឹងដើម្បីសម្លាប់ខ្មែរឲ្យអស់ពីលើទឹកដីកម្ពុជាខ្មែរណាដែលរត់ទៅថៃខ្មែរណាដែលរត់ទៅបរទេសទៅក្រៅទៅអញ្ចឹងរស់នៅប្រជាជនដែលរស់នៅសល់ណាសិតតែយាយតាដែលមើលកូនឲ្យគាត់បងប្អូនមើលទៅប្រជាជនខ្មែរដែលទៅរស់នៅប្រទេសថៃជាង2លាននាក់មិនមែនតិចតួចទេបងប្អូនហើយសិតតែកម្លាំងទី1សិតតែយុវជនទាំងអស់ដែលទៅធ្វើការឲ្យគេអញ្ចឹងកម្លាំងលេខ1កម្លាំងទី1របស់ប្រជាជនខ្មែរចេញអស់ហើយនៅតែចាស់នៅក្នុងស្រុកងើបតស៊ូដោយវិធីណានេះជាល្បិចរបស់ខាងកើតទាំងអស់ដែលគេធ្វើបំផ្លាញសេដ្ឋកិច្ចខ្មែរមិនអាចរស់នៅក្នុងស្រុកបានត្រូវតែចេញទៅក្រៅដើម្បីឲ្យបរទេសចូលមករាល់ថ្ងៃបងប្អូនឃើញហើយឪម៉ែគេយកប្រពន្ធខ្មែរយកអីកើតកូនមកឥឡូវកូនគេរាល់ថ្ងៃអាយុប្រហែលហើយ40ជាងហើយផែងវណ្ណៈជានរណាកូនយួនសុតសាតហេងសួរជានរណាកូនយួនសុតសាតឥឡូវប្រព័ន្ធ Facebook ដែលគេឲ្យទាំងស្រីទាំងប្រុសឡើងមកជេរអ្នកស្នេហាជាតិរាល់ថ្ងៃសុទ្ធសឹងតែកូនយួនកើតនៅលើទឹកដីខ្មែរស្រីនាងស្រីអីនេះសុទ្ធតែស្រីយួនទាំងអស់ស្ពីតែកបោបមួយយកមកលក់ចិញ្ចឹមមកពូជនៅស្រុកខ្មែរណាបងប្អូនពិចារណាមើលឈឺចាប់ឲ្យកូនខ្មែរហើយកូនខ្មែរនៅក្នុងស្រុកអ្នកណាហ៊ានឡើងនិយាយតវ៉ារឿងតាក់តងកុំសុំបីតឡើងនិយាយសុំបីតនៅក្នុង Facebook នឹងតា share នឹងស្រួលជាប់គុកដោយសាររឿង share អ្នកដែលប្រជាធិបតេយ្យនិយាយរឿងពិតឲ្យប្រជាពលរដ្ឋខ្មែរដឹងក៏ជាប់គុកដែរអត់បានដាច់ខាតណាឈឺចាប់ទេពលរដ្ឋខ្មែររឿងមួយទៀតដែលខ្ញុំចង់និយាយតាក់តងមិញខ្ញុំបាននិយាយនៅក្នុងទូរទស្សន៍កាណាដាអាល់បឺតាកាណាដាដែរតែថ្ងៃនេះខ្ញុំនិយាយនៅក្នុង page ខ្ញុំដើម្បីឲ្យចែករំលែកឲ្យបងប្អូនដែលមិនបានចូលមើលនៅក្នុង page អាល់បឺតាកាណាដាថ្ងៃនេះខ្ញុំចង់និយាយតាក់ទងរឿងថវិកាដែលឧក្រិដ្ឋកម្មអនឡាញគេបានយកកិត្តិយសខ្មែរគេបានបំផ្លាញសេដ្ឋកិច្ចខ្មែរគេបានបំផ្លាញដីខ្មែរដោយសារអីបងប្អូនមើលឧក្រិដ្ឋកម្មអនឡាញដែលលោតជិនស៊ីកហើយជាមួយនឹងលីហុងស្អីដែលចិនដែលមកបង្កើតឧក្រិដ្ឋកម្មអនឡាញនៅស្រុកខ្មែរ
បើគ្មានរបបលោកហ៊ុនសែនការពារនៅពីក្រោយទេពួកនឹងធ្វើអត់កើតទេគេបង្កើតឧក្រិដ្ឋកម្មអនឡាញនៅឯណានៅលើមេឃគឺបង្កើតឧក្រិដ្ឋកម្មអនឡាញនៅលើដីខ្មែរគឺមានរចនាសម្ព័ន្ធច្បាស់លាស់នៅទីក្រុងភ្នំពេញក៏មានចវាយក្រុងមានខណ្ឌមានសង្កាត់គ្រប់គ្រងនៅខេត្តឧទាហរណ៍តាមខេត្តគឺមានចវាយខេត្តគ្រប់គ្រងមានមេស្រុកមានមេឃុំមានមេភូមិគ្រប់គ្រងត្រឹមត្រូវអញ្ចឹងសួរគាត់ទៅសង់នៅឯណាសង់នៅលើមេឃឬមួយសង់នៅលើដីបើសង់នៅលើដីសង់នៅខេត្តណាឬមួយក៏ក្រុងណាគឺចវាយខេត្តចវាយក្រុងមេឃុំដឹងទាំងអស់ថាកន្លែងនេះផ្ទះសង់នៅកន្លែងណាហើយការសង់ទៀតគឺមានខ្សែបណ្ដោយសុំច្បាប់តាមត្រឹមត្រូវតាមរយៈសូរិយោដីតាមរយៈខាងសំណង់តាមរយៈខាងរដ្ឋអំណាចត្រឹមត្រូវហើយពេលដែលសង់ទៀតគឺទៀតសោតអ្នកណាជាម្ចាស់ពេលដែលគាត់ជួលឲ្យគេអ្នកណាជាអ្នកឈ្មោះដែលជួលឲ្យគេគឺគាត់ដឹងត្រឹមត្រូវអ្នកណាដែលធ្វើអីគឺដឹងទាំងអស់សូម្បីតែគណៈបកប្រឆាំងបងប្អូនមើលទៅគណៈបកប្រឆាំងអ្នកឯងចូលទៅប្រឆាំងអ្នកឯងចូលទៅក្នុងគណៈបកណាគឺមន្ត្រីរចនាសម្ព័ន្ធជាពិសេសគឺរដ្ឋអំណាចដឹងទាំងអស់តាមដានតាមសង្កត់គាត់ទាំងអស់រឿងអីក្រុមអក្រិតកម្មអនឡាញពួកគាត់អត់ដឹងទាំងអស់បងប្អូនសូម្បីតែនគរបាលស្រុកនគរបាលឃុំសង្កាត់ក៏ដោយចោលដែលនៅកន្លែងណាពួកគាត់ដឹងទាំងអស់លើកលែងតែគាត់មិនចាប់លើកលែងតែចោលនឹងចិញ្ចឹមនគរបាលមន្ត្រីនឹងបានពួកគាត់អត់ចាប់បើគាត់ចង់ចាប់សម្អាតគឺគ្មានសល់ទេនៅតាមភូមិឃុំនីមួយគឺគាត់អាចធ្វើបានតែលើកលែងតែគាត់អត់ធ្វើរឿងអីឧក្រិដ្ឋកម្មអនឡាញគាត់អត់ដឹងមានន័យថាគាត់ដឹងទាំងអស់តែបង្កើតបានគឺដោយសារទី1មេបញ្ជាពីលើមកឲ្យទៅមើលទទួលខុសត្រូវទី2គាត់ទទួលបានលុយពុករលួយដែលឧក្រិដ្ឋកម្មអនឡាញចិញ្ចឹមគាត់ឧទាហរណ៍នៅប៉ោយប៉ែតសួរថាតើចវាយក្រុងប៉ោយប៉ែតនឹងអត់បានថវិកាដែលគេចិញ្ចឹមហ្នឹងឯងប៉ូលីសនៅកន្លែងហ្នឹងអត់បានទេ PM នៅកន្លែងហ្នឹងអត់បានទេបើអត់បានទេតែមួយថ្ងៃគាត់ចាប់ខ្ទេចគ្មានសល់ទេបងប្អូនសូម្បីតែមើលតែជុលមាត់ហ្នឹងបង្កើតសៃវេនជុលមាត់បើគ្មានចិញ្ចឹមទៅឲ្យនគរបាលស្រុកឬមួយនគរបាលខេត្តហ្នឹងដាក់តែមួយថ្ងៃស្អែកឡើងគេចាប់លាន់បាត់ទៅហើយអញ្ចឹងឧក្រិដ្ឋកម្មអនឡាញនេះគឺតាក់ទងរឿងចវាយស្រុករឿងតាក់ទងជាមួយនឹងរដ្ឋអំណាចនៅទីហ្នឹងគ្រប់កន្លែងទាំងអស់អញ្ចឹងពួកគាត់ដឹងទាំងអស់ក៏ប៉ុន្តែមានបញ្ជាពីលើមកឲ្យជួយមើលឲ្យជួយការពារអញ្ចឹងពួកគាត់នៅខាងក្រោមអត់ហ៊ានធ្វើអីទេត្រូវតែធ្វើតាមគេទាំងអស់អញ្ចឹងឧក្រិដ្ឋកម្មអនឡាញនេះបំផ្លាញអីខ្លះដល់ខ្មែរបងប្អូនពិចារណាទី1បំផ្លាញកិត្តិយសខ្មែរបងប្អូនមើលคล้ายទៅជា Cambodia ដោយសារអីឧក្រិដ្ឋកម្មអនឡាញនេះកិត្តិយសខ្មែរបាត់បង់អស់រលីងលើពិភពលោកទី2វិនិយោគទុនអត់ហ៊ានចូលមកធ្វើវិនិយោគទុននៅស្រុកខ្មែរទេដោយសារមាន scam អនឡាញនេះអំពើពុករលួយនេះបានជាគេអត់ចូលមកមូលហេតុបងប្អូនពិចារណាមើលតាក់ទងនឹង scam អនឡាញនេះតាក់ទងនឹងធនាគារបងប្អូនមើលធនាគារ Hui One Pay ដែលធនាគារនេះគឺជាកម្មសិទ្ធិរបស់គ្រួសារតកូលហ៊ុនគឺហ៊ុនតូដាក់លុយបងប្អូនតែមករកស៊ីនៅស្រុកយើងប្រទេសណាក៏ដោយគេរកស៊ីគេមិនដែលលុយ 1000 2000 អូខេកាន់លុយទៅទិញក៏ប៉ុន្តែរាប់ម៉ឺនរាប់សែនដុល្លារគឺត្រូវតែ transfer តាមធនាគារហើយបើ transfer តាមធនាគារបងប្អូនមើលធនាគារ Hui One Pay ធនាគារ Print Group សិតតែជាធនាគារចោលលួចប្លន់ទាំងបរទេសទាំងលុយរបស់ខ្មែរឥឡូវយកលុយទៅដាក់នៅធនាគារឃើញគេបិទគេយកទាំងអស់ឲ្យធនាគារជាតិជួយដោះស្រាយថាអត់មានសមត្ថភាពទេដែលឲ្យគេចុះឈ្មោះ 1300 នាក់ហើយហ្នឹងអ្នកស្រីជាសេរីដែលជាតំណាងឲ្យធនាគារសម្រាប់ខ្មែរគ្រប់គ្រងធនាគារទាំងអស់នៅលើទឹកដីខ្មែរបែរទៅជាស្រ័យអត់ដឹងអីអញ្ចឹងមានន័យថាម៉េចស្មើនឹងអត់ទទួលខុសត្រូវ
បើអ្នកស្រីអត់ទទួលខុសត្រូវហើយលាតំណែងចេញទៅកុំទុកឲ្យខ្មែរវេទនាបែបហ្នឹងអញ្ចឹងប្រជាជនខ្មែរដែលដាក់លុយនៅធនាគារហ៊ុយវ៉ាន់ផេធ្វើបាតកម្មត្រូវគេវាយក្បាលរយៈទៀតមិនតែប្រជាជនខ្មែរទេបោកទាំងចិនដែលដាក់លុយនៅធនាគារក៏ត្រូវវាយក្បាលរយៈដែរត្រូវគេចាប់ដាក់គុកដែរថាតើឲ្យគេខ្លាចគេរឯងបរទេសអត់ចូលដាច់ខាតបើគេលឺបែបហ្នឹងយកលុយមកមិនទាន់បានអីយកមកបំផ្លាញអីហ្នឹងអញ្ចឹងគេអត់ចូលទេគីមឡាយបាទសួស្ដីពីចម្ងាយសួស្ដីលោកប្អូនសាវរាស៊ីបាទអរគុណវឿនវាសនាបាទសួស្ដី Monkey King បាទសួស្ដីគីមឡាយប្រទេសដឹកនាំដោយពុករលួយវល់ហើយបាទត្រឹមត្រូវអត់មានសល់អីទេអញ្ចឹងតាក់ទងរឿងសេដ្ឋកិច្ចនេះវិនិយោគទុនគេអត់ហ៊ានចូលទេដោយសារគេខ្លាចឧក្រិដ្ឋកម្មអនឡាញនេះមិនដឹងគេចូលមកដល់ស្រាប់ពួកនឹងចាប់ជំរិតគេធ្វើបាបគេដែលគេមានលុយរាល់វល់លៀនមកគេចូលមកធ្វើអីអញ្ចឹងប្រទេសបែបហ្នឹងបរទេសដែលមានលុយមិនខ្ចីចូលដាច់ខាតសូម្បីតែចូលមកលេងឥឡូវស្ងាត់ឈឹងដោយសារអីគឺដោយសារចិនគេឃើញឧក្រិដ្ឋកម្មអនឡាញនឹងហើយដែលគេបង្កើតជាវីដេអូគេប្រកាសប្រាប់ប្រជាជនគេថាប្រជាជនចិនចាញ់បោកនៅស្រុកខ្មែរនឹងគឺស្លាប់ដល់ជីវិតអស់លុយអស់កាក់គឺដោយសាររឿងហ្នឹងសួរថារបបលោកហ៊ុនសែនហ៊ានប្រតិកម្មជាមួយវីដេអូចិនដែលគេតែងរឿងហ្នឹងឡើងហីអត់ទាល់តែសោះនេះជារឿងពិតដែលចិនគេហ៊ានចេញជាសាធារណៈ Scam Sign Scam Night ត្រឹមត្រូវគឺពីរអ្នកនឹងឯងជាអ្នកបង្កើតឲ្យមាន Scam Body គឺដោយសាររឿងហ្នឹងអញ្ចឹងវិនិយោគទុនអត់ចូលឈ្មោះខ្មែរបាត់បង់មិនត្រឹមតែបាត់បង់ឈ្មោះមិនត្រឹមតែបាត់បង់វិនិយោគទុនទេឥឡូវបាត់បង់ដី69កន្លែង70កន្លែងបងប្អូនពិចារណាដោយសារអីដោយសារ scam online នេះហើយដែលថៃគេយកលេសវាយខ្មែរធ្វើឲ្យអន្តរជាតិមិនគ្រប់គ្រងខ្មែរគឺដោយសារ scam body នេះដីបាត់60កន្លែងជាងបែរទៅជាលោកហ៊ុនសែនស្រែកថាដីដែលថៃយករាល់ថ្ងៃនេះគឺដីរបស់ថៃទេចុះរាជរដ្ឋាភិបាលដែលប្រកាសថាដីបាត់មិនដល់60កន្លែងទេតែបាត់20-30កន្លែងមុនដែលរដ្ឋមន្ត្រីដែលក្រសួងការពារជាតិបានប្រកាសថ្ងៃមុនហ្នឹងមិនក៏ហ៊ុនសែនមិនប្រតិកម្មថាហេក្រសួងការពារជាតិប្រកាសហ្នឹងខុសហើយពួកដីខ្មែរអត់ទាន់មានបាត់1មីលីម៉ែត្រទេណាដឹកនាំប្រទេសវល់ទាំងអស់បងប្អូនពិចារណាមើលទៅវល់ពេញនឹងទាំងអស់បងប្អូនថាតើយើងគួរទុករបបលោកហ៊ុនសែននេះឲ្យបន្តដឹកនាំប្រទេសទៀតទេឥឡូវ scam online គេយកឈ្មោះខ្មែរធ្វើឲ្យកិត្តិយសខ្មែរខ្ទេចអស់គេបំផ្លាញសេដ្ឋកិច្ចខ្មែរធ្វើឲ្យខ្មែរអត់មានសេដ្ឋកិច្ចអត់មានបរទេសអត់មានវិនិយោគទុនចូលមកធ្វើលើទឹកដីខ្មែរទី3បាត់បង់ដីខ្មែរបើគិតជាដីទំហំដីដែលលោកសំអានបានស្រាវជ្រាវច្បាស់គឺស្មើនឹងខេត្តតាកែវ7ដងជាងទៀតណាបងប្អូនរាប់ម៉ឺនគីឡូម៉ែត្រការ៉េមិនមែនរាប់ម៉ឺនហិកតាទេណាបងប្អូនណារាប់ម៉ឺនគីឡូម៉ែត្រការ៉េណា1គីឡូម៉ែត្រការ៉េស្មើនឹងបណ្ដោយ1គីឡូទៅតឹង1គីឡូបានន័យថាការ៉េបានន័យថាទៅខាងជ្រុងខាងនេះក៏1គីឡូទៅជ្រុងខាងនេះ1គីឡូ1គីឡូម៉ែត្រ4ជ្រុងស្មើជាមួយនឹង1គីឡូម៉ែត្រការ៉េខ្ញុំនិយាយនេះមានបងប្អូនខ្លះដែលគាត់អត់សូវយល់ពីបញ្ហាគីឡូម៉ែត្រការ៉េហើយជាមួយហិកតាហ្នឹងហើយរាប់ម៉ឺនគីឡូម៉ែត្រការ៉េបងប្អូនមើលណាក្នុង1គីឡូម៉ែត្រការ៉េស្មើនឹង100ហិកតាបងប្អូន1គីឡូស្មើនឹង1គីឡូម៉ែត្រនឹងស្មើជាមួយនឹង10ហិកតាស្មើនឹង100ដងនឹង10ដងទៅខាងនេះ10ដង10ហិកតាទៅខាងនេះ10ហិកតា
10 គុណ 10 100 ហិកតា ក្នុង 1 គីឡូម៉ែត្រការ៉េ ចូលរាប់ម៉ឺនគីឡូម៉ែត្រការ៉េ ស្មើនឹងប្រមាណហិកតា បងប្អូនគុណទៅ ខ្មែរបាត់បង់លើកនេះ ធ្ងន់មែនទែនបងប្អូន បែរទៅជាលោកហ៊ុនសែនថា អត់ទាន់បាត់ 1 មីលីម៉ែត្រទេ អញ្ចឹងជនភៀសឹក ជាងកន្លះលានអ្នក គឺជាអ្នកខុសច្បាប់ ទៅលួចដីថៃនៅ តាំងពីដើមរហូតដល់ចប់ លោកហ៊ុនសែនធ្លាប់និយាយតាដីលោកតាហេងសំរិន ភូមិលោកហេងសំរិន ពីជំនាន់ដើមនឹង ក៏សង់នៅលើដីវៀតណាមដែរ ឥឡូវចូលមកដល់ហើយប្រជាជនខ្មែរជាងកន្លះលានអ្នកក៏សង់នៅលើដីថៃដែរនេះជាសម្ដីរបស់លោកនាយករដ្ឋមន្ត្រីអតីតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្បត់ជាតិទេបងប្អូនណាក្បត់ជាតិទេនិយាយបែបហ្នឹងហើយឈប់ឆោតសំរងស៊ីលោកប្រធានសំរងស៊ីថាក្បត់ជាតិទៅខ្លួនឯងប៉ុណ្្នឹងគ្រប់គ្រាន់ហើយដែលក្បត់ជាតិម៉ែទៅជាឥឡូវបងប្អូនជនឧក្រិដ្ឋកម្មអនឡាញជនស៊ីយកកិត្តិយសខ្មែរយកទៅបំផ្លាញសេដ្ឋកិច្ចខ្មែរបាត់បង់ដីខ្មែរទីបំផុតបាបអត់ឆ្អាបមាត់មិនបានខ្ញុំនិយាយថាបាបអត់ឆ្អាបមាត់លុយចិនស៊ីដែលយកប្រទេសខ្មែរដែលសុំកលុំជាមួយរបបលោកហ៊ុនសែនយកទៅលួចលុយពិភពលោកមួយឆ្នាំ 19,000 លានដុល្លារឥឡូវសហរដ្ឋអាមេរិកគេបកកលុយចិនស៊ី 15,000 លានដុល្លារនៅហុងកុងនៅសិង្ហបុរីនៅប្រទេសថៃនៅអង់គ្លេសលុយទាំងអស់ហ្នឹងឥឡូវសួររបស់អ្នកណាបើនិយាយឲ្យពិតចិនស៊ីជាសញ្ជាតិខ្មែរបានយកឈ្មោះខ្មែរបានយកសេដ្ឋកិច្ចខ្មែរបានបំផ្លាញដីខ្មែរដល់ទីបំផុតលោកហ៊ុនសែនខ្លាចជាប់ជាពាក់ជាមួយគ្រួសារគាត់ដកសញ្ជាតិចិនស៊ីបញ្ជូនចិនស៊ីទៅប្រទេសចិនសួរលុយនឹងយើងទាមទារបានអត់បងប្អូនពិចារណាមើលតើទេពលលោកហ៊ុនសែនថាមិនចិនស៊ីមិនខ្មែរផងនឹងបញ្ជូនទៅប្រទេសចិនដកសញ្ជាតិពីខ្មែរហើយស្មើនឹងអត់ស្មើនឹងមិនខ្មែរបើមិនខ្មែរទេលុយដែលគេបង្កកហ្នឹងគេទុកឲ្យខ្មែរព្រោះតែលុយគេបង្កកថ្ងៃក្រោយរដ្ឋាភិបាលថ្មីដែលទៅដឹកនាំត្រឹមត្រូវលុយហ្នឹងគេប្រគល់មកឲ្យខ្មែរវិញបែរទៅជាលោកហ៊ុនសែនអាលោះដៃភើងដើម្បីឲ្យរួចខ្លួនពីគ្រួសារតកូលគាត់បាត់លុយបាត់អីក៏បាត់ទៅអត់ឈឺក្បាលត្រឹមត្រូវហីបងប្អូនពិចារណាទៅលុយរាប់ពាន់លានដុល្លារមិនតិចទេអញ្ចឹងបើបងប្អូនទុកគ្រួសារតកូលនេះនៅលុយនឹងត្រូវបាត់បង់យើងមិនមែនទៅចង់បានអាលុយញូឈាមអាក្រក់នឹងទេតែអ្នកឯងបានយកកិត្តិយសខ្មែរបានយកសេដ្ឋកិច្ចខ្មែរបានយកដីខ្មែរយកទៅបំផ្លាញអស់ហើយអញ្ចឹងបាបឲ្យឆ្អាបមាត់ត្រូវលុយនឹងគឺជារបស់ខ្មែរស៊ីណាតលឹមជម្រាបសួរបាទពីចម្ងាយអរគុណដែលបានចូលនៅក្នុងเพจនេះហើយជួយចែករំលែកផងស៊ីណាតដើម្បីថ្ងៃក្រោយឡើងខ្ញុំនឹង live ចូលនៅក្នុងเพจនេះវិញបាទឈិនរ៉ាត់បាទអរគុណបានចូលរួមវឿនសំណាងអរគុណណាបងប្អូនពិចារណាអញ្ចឹងលុយនេះនៅពេលដែលរដ្ឋាភិបាល$23ចូលទៅដឹកនាំប្រទេសនឹងស្រាវជ្រាវត្រឡប់មកវិញថាតើយើងអាចទាមទារថវិកានឹងបានមកអត់ព្រោះអ្នកឯងបានយកឈ្មោះខ្មែរខ្ញុំយកទៅបំផ្លាញខ្ទេចអស់ទៅហើយអញ្ចឹងយកលុយនេះដើម្បីយកមកស្ដារសេដ្ឋកិច្ចខ្មែរមកវិញច្បាប់នៅប្រទេសចិនបងប្អូនរឿងពិតច្បាប់នៅប្រទេសចិនទី1នៅពេលដែលចិនចូលសញ្ជាតិដទៃឧទាហរណ៍ចិនមកនៅប្រទេសញូហ្សេឡង់ខ្ញុំដឹងច្បាស់បើគាត់មកនៅប្រទេសញូហ្សេឡង់គាត់ទទួលយកតែ permanent resident ទេបានន័យថាជាប្រជាជនអចិន្ត្រៃយ៍រស់នៅប្រទេសញូហ្សេឡង់ហើយមានសិទ្ធិដូចគ្នាប្រជាជន permanent resident និងអ្នកដែលចូលសញ្ជាតិសិទ្ធិស្មើគ្នានៅប្រទេសញូហ្សេឡង់ទៅពេទ្យក៏ដោយមានឈឺស្កាត់ក៏ដោយចេញទៅប្រទេសណា10ឆ្នាំ20ឆ្នាំត្រឡប់មកវិញក៏នៅតែជា permanent resident គ្រាន់តែខុសគ្នាបន្តិច
ខុសត្រង់ថាបើជាជនជាតិចិនមិនយកសញ្ជាតិញូហ្សេឡង់ទេអ្នកឯងនៅតែប្រើប៉ាសពតចិនដដែលតែចេញចូលញូហ្សេឡង់និងចិនចេញចូលមួយសេរីចង់ទៅនៅស្រុកចិន20ឆ្នាំ50ឆ្នាំក៏ដោយត្រឡប់មកវិញនៅតែជាប្រជាជនញូហ្សេឡង់ដដែលគ្រាន់តែថាមិនទាន់ចូលសញ្ជាតិអត់បានប្រើប៉ាសពតញូហ្សេឡង់ប៉ុណ្ណឹងខុសគ្នាពីរឿងថាអត់ទាន់បានប្រើប៉ាសពតតែសិទ្ធដូចគ្នាទាំងអស់ទៅពេទ្យទៅអីមានសិទ្ធទទួលលុយមានសិទ្ធសេវាដូចគ្នាក៏ប៉ុន្តែចិនមកនៅប្រទេសញូហ្សេឡង់99%ចុចគេអត់យកសញ្ជាតិញូហ្សេឡង់ទេកាលណាគេយកសញ្ជាតិញូហ្សេឡង់គេបាត់បង់សញ្ជាតិចិននេះជាច្បាប់នៅប្រទេសចិនបាត់បង់សញ្ជាតិចិនអ្នកឯងទៅស្រុកទៅលេងនៅប្រទេសចិនស្មើនឹងជនជាតិបរទេសទៅលេងនៅប្រទេសចិនទ្រព្យសម្បត្តិដែលអ្នកឯងមាននៅប្រទេសចិនអត់មានសិទ្ធិទទួលបានមរតកនឹងដាច់ខាតគឺទ្រព្យសម្បត្តិនឹងគឺជាទ្រព្យសម្បត្តិបរទេសចឹងហើយបានចិនមកនៅប្រទេសញូហ្សេឡង់អត់យកសញ្ជាតិទេគេយកតែ permanent resident អញ្ចឹងចិនស៊ីទៅប្រទេសខ្មែរគាត់លាលែងពីប្រទេសចិនចូលសញ្ជាតិប្រទេសខ្មែរគាត់ជាប្រជាជនខ្មែរតែមួយគត់លែងមានប្រទេសចិនទៀតហើយលែងមានសញ្ជាតិចិនតទៅទៀតហើយរឿងអីលោកហ៊ុនសែនចាប់ចិនស៊ីបញ្ជូនទៅប្រទេសចិនដោយបោះបង់សញ្ជាតិខ្មែរបោះបង់សញ្ជាតិខ្មែរចោលស្មើនឹងបោះបង់អាលុយ5-10ពាន់លានដែលសហរដ្ឋអាមេរិកគេបង្កក់ស្មើនឹងបាត់លុយរាប់ពាន់លានដែលទាំងអង់គ្លេសទាំងតៃវ៉ាន់ទាំងហុងកុងទាំងសិង្ហបុរីដែលគេបង្កក់លុយចិនស៊ីដោយសារអីដោយសារចិនស៊ីវាពាក់ព័ន្ធជាមួយលោកហ៊ុនសែនហើយបើលោកហ៊ុនសែនមិនធ្វើអញ្ចឹងទេវានៅពាក់ព័ន្ធទៅសាមជាមួយនឹងគ្រួសារគាត់អញ្ចឹងគាត់ត្រូវរលាស់ឲ្យផុតដើម្បីឲ្យរួចផុតពីតំណែងតំណងជាមួយគ្រួសារគាត់សួរថាពិភពលោកគេជឿទេគ្មានអ្នកណាគេជឿទេ SBI ក៏គេមិនជឿដែរអញ្ចឹងហើយបានសហរដ្ឋអាមេរិកគេបញ្ជូន SBI គេចូលមកស្រុកខ្មែរមកតាមដានតាក់ទងរឿងអក្រិតកម្មអនឡាញនេះដោយគេមិនបានសុំច្បាប់លោកហ៊ុនសែនទេ2ម៉ោងមុននឹងគេមកដល់គេប្រាប់ថា2ម៉ោងទៀតខ្ញុំទៅដល់ហើយហ៊ានកម្រើកជាមួយគេទេបើអ្នកឯង scam អនឡាញស្មើជាមួយនឹងភាវរកម្មពិភពលោកបងប្អូនលោកហ៊ុនសែនផុងជើងមកជំហាននេះណាស្មើនឹងបំផ្លាញគណៈបកប្រជាជនស្មើនឹងបំផ្លាញអធិពលរបស់គ្រួសារលោកហ៊ុនសែនក្នុងយុគសម័យនេះខ្ញុំជឿ 100% ថារបបលោកហ៊ុនសែនមិនអាចនៅបានតទៅទៀតគឺដោយសារ scam អនឡាញនេះដែលពិភពលោកគេហៅថា Scambodia ចឹងបងប្អូនត្រូវមានជំនឿថាស្រុកខ្មែរត្រូវតែមាននយោបាយបដូរផ្លាស់ជាបន្ទាន់ខ្ញុំមិនជឿថាសហរដ្ឋអាមេរិកជាខ្លាក្តាស់ទុកឲ្យលោកហ៊ុនសែនលួចលុយសហរដ្ឋអាមេរិកតទៅទៀតអត់ទេអ្វីត្បិតតែស្រុកខ្មែរគ្មានប្រេងគ្មានធ្វើអ្វីចំណេញដល់សហរដ្ឋអាមេរិកក៏ប៉ុន្តែលើកនេះវាខាតដល់សហរដ្ឋអាមេរិកបើមិនចំណេញក៏ហីទៅតែកុំឲ្យខាតដល់អញទៀតឥឡូវខាតដល់អញហើយចឹងសហរដ្ឋអាមេរិកត្រូវតែកម្ចាត់ឧក្រិដ្ឋកម្មអនឡាញនេះជាបន្ទាន់ទី1ឧក្រិដ្ឋកម្មអនឡាញនេះវាប៉ះពាល់លុយអាមេរិកទី2វាប៉ះពាល់អសន្តិសុខនៅតំបន់អាស៊ីហើយឈ្មោះអាស៊ីក៏មិនព្រោះដែរកម្ពុជាគឺជាសមាជិករបស់អាស៊ានហើយបើคล้ายទៅជាកម្ពុជានៅក្នុងសមាជិកអាស៊ានសំមុខប្រទេសអាស៊ាននេះអាស៊ានក៏គេអត់សប្បាយចិត្តដែរដោយសារប្រទេសឯងคล้ายទៅជាកម្ពុជានៅក្នុងជាសមាជិកអាស៊ានទៅហើយសួរគេនៅស្គីមទេអញ្ចឹងហើយបានវាយប្រទេសខ្មែរថៃវាយប្រទេសខ្មែរបែរទៅជាអាមេរិកជួយលុយថៃបែរទៅជាជប៉ុនបែរទៅជាកូរ៉េទម្លាក់ជួយលុយខ្មែរអត់ជួយលុយថៃសំទោសមិនមែនជួយលុយខ្មែរជួយលុយថៃជួយរត់ក្រោះថៃកូរ៉េក៏បែរទៅជាមិត្តដៃថែបរបស់លោកហ៊ុនសែនជួយកប៉ាល់ហោះទៅថៃវិញដោយសាររឿង Scambodia នេះឯងណាចឹងរបបលោកហ៊ុនសែនស្រែកថាបន្តទៅទៀតខ្ញុំអត់មានជំនឿតតែសោះបើទោះបីរាល់ថ្ងៃនេះគាត់ខំប្រម៉ូទ
ចៅគាត់ដើម្បីឲ្យคลายទៅជាដឹកនាំសង្ឃឹមតិចពេកឲ្យលោកហ៊ុនសែនតែប្រជាពលរដ្ឋខ្មែរត្រូវតែទប់ទល់រឿងនេះទាំងគណៈបកណាក៏ដោយត្រូវតែមើលឃើញថារបបលោកហ៊ុនសែនដឹកនាំបន្តពូជមិនមែនដឹកនាំបន្តវេនទេវឿនវាសនាហ៊ុនសែនយករួចខ្លួនតែសហរដ្ឋអាមេរិកថានឹងចាត់វិធានការចំពោះជនណាដែលពាក់ព័ន្ធបើទោះបីមានអំណាចប៉ុណ្ណាក៏មិនលើកលែងដែរត្រឹមត្រូវ 100% ខ្ញុំជឿនៅសម្ដីនេះ 100% ថាសហរដ្ឋអាមេរិកបានបដិញ្ញាពិតប្រាកដថាមិនទុកទេគេប្រើពាក្យថាទោះបីជាអ្នកឯងមានអំណាចប៉ុណ្ណាក៏ដោយមានន័យថាអ្នកឯងជានាយករដ្ឋមន្ត្រីក៏គេមិនទុកអ្នកឯងដែរចឹងបងប្អូនត្រូវមានជំនឿប្រជាពលរដ្ឋខ្មែរនៅខាងក្នុងត្រូវមានសេចក្តីសង្ឃឹមក៏ប៉ុន្តែមិនមែនមានសេចក្តីសង្ឃឹមដេកចាំទេវតាជួយទេយើងជួយខ្លួនយើងរួចហើយបានទេវតាជួយយើងនេះជាពាក្យស្លោកមួយដែលយើងមិនអាចបំភ្លេចបានពលរដ្ឋត្រូវតែមានក្តីសង្ឃឹមបងប្អូនបញ្ហានេះមួយគឺធ្ងន់ធ្ងរសម្រាប់ពិភពលោករបបលោកហ៊ុនសែនជ្រុលជើងលោកផឹងនៅក្នុងអ ுக ្រិតកម្មអនឡាញនេះគឺជាអន្ទាក់មួយវាន់កខ្លួនគាត់ដែលគាត់គិតថាគេពីក្រៅមកចូលមកលួចលុយនៅក្នុងប្រទេសអញវាអត់អីទេឲ្យតែអញបិទភ្នែកទៅអញទទួលបានលុយនឹងម៉ែឲ្យទិញនាឡិកាដែលប្រជុំអាស៊ានកាលលើកមុន$1-20000ក៏ឈិនស៊ីចេញឲ្យកូនចៅអញដើរលេងចៅអញមកប្រទេសអូស្ត្រាលីជាប់នឹងកូវីដក៏ឈិនស៊ីឲ្យណែកប៉ាល់ហោះចេកមួយមកទទួលមនុស្សម្នាក់បងប្អូនចៅហ៊ុនសែនមួយឈិនស៊ីចេញលុយឲ្យកប៉ាល់ហោះចេកលឿនបំផុតតូចតែលឿនមកដឹកយកពីប្រទេសអូស្ត្រាលីយកទៅខ្មែរវិញម្នាក់គត់បងប្អូនចៅហ៊ុនសែនម្នាក់គត់គេលាក់ស្កាត់ឈឹងក៏ប៉ុន្តែទៅលាក់ឯណាបានណាផោមក្នុងទឹកនៅស្អុយដល់គេលុយយកមកចាយតាមចិត្តសំបីទីក្រុងក្រៃឈើកនេះប្រធានគណៈបកដែលទទួលបានមួយឆ្នាំ$150,000គាត់យកមកសម្រាប់ស៊ីផឹកតែឥឡូវនេះឧក្រិដ្ឋកម្មអនឡាញវាថយទៅវាធ្វើឲ្យលុយវាអត់មានអញ្ចឹង7មករា2026នេះខ្ញុំលើកទូរស័ព្ទមួយបងប្អូនសូមអភ័យទោសហៅឡូបងជាប់ line មួយម៉ាត់មួយផ្លែទៀតបងទេទៅវិញប្រហែលជាមិនលើសពី15នាទីយ៉ាអូខេ15នាទីទៀតអូខេបាទអញ្ចឹងបងប្អូនពិចារណាណាថារបបលោកហ៊ុនសែននេះមិននៅទេបងប្អូនមិននៅយូរទេណា 100% អត់នៅយូរទេបងប្អូនអញ្ចឹងត្រូវតែមានក្តីសង្ឃឹមថារបបលោកហ៊ុនសែននេះគឺទប់អត់បានទេទី1បរទេសទី2ប្រជាពលរដ្ឋនៅក្នុងស្រុកឥឡូវឃើញឯសម្ដីគាត់ដែលនិយាយគឺតាក់ទងជាមួយនឹងទឹកដីរបស់យើងដែលបាត់ទឹកដីស្មើជាមួយនឹងខេត្តតាកែវ7ដងបែរទៅជាលោកហ៊ុនសែនស្រែកថាអត់ទាន់បាត់1មីលីម៉ែត្រមែនអត់បាត់1មីលីម៉ែត្រតែបាត់រាប់ម៉ឺនគីឡូម៉ែត្រការ៉េលោកហ៊ុនសែនហើយលោកហ៊ុនសែនគាត់រៀនអត់ស្គាល់គីឡូម៉ែត្រការ៉េនឹងម៉ែត្រការ៉េអីនឹងផងយ៉ាងម៉េចបានគាត់ហ៊ាននិយាយបែបហ្នឹងបងប្អូនប្រជាជនខ្មែរជាងកន្លះលានអ្នកដែលជាជនភៀសសឹកគាត់ប្រើពាក្យមួយម៉ាត់ហ្នឹងស្មើនឹងជនភៀសសឹកខុសច្បាប់នៅលើប្រទេសថៃមេដឹកនាំបែបហ្នឹងគួរទុកទៀតទេបងប្អូនដល់ពេលវេលាហើយបងប្អូនណាគឹមឡាយហ៊ុនសែនយកចៅទៅតាមចង់បានក្បត់3ជំនាន់ត្រឹមត្រូវ 100% អាហ្នឹងរងថ្ងៃនេះអ្នកណាមិនថាក៏ដូចជាក្បត់3ចំនួនរួចហើយគឹមឡាយ 100%
ចឹងរបបនេះនៅអត់បានទេបងប្អូនឧក្រិដ្ឋកម្មអនឡាញនេះធ្ងន់ធ្ងរណាស់ហើយ SBI សហរដ្ឋអាមេរិកមិនបណ្ដោយឲ្យរបបនេះបន្តទៅទៀតទេបងប្អូនហើយ SBI មិនមែនទឹកចូលនៅពេលដែលឆ្នាំទៅដែលគេប្រកាសថារឿងតាក់ទងនឹងឧក្រិដ្ឋកម្មអនឡាញដែលផ្ទុះខ្លាំងទៅហើយ SBI សល់តែ2ម៉ោងគេប្រាប់ថាអូគេមកដល់ហើយមែនទេណាបងប្អូនគេចូលយូរហើយខ្ញុំសៅរាស៊ីក៏ដឹងសង្ស័យយូរដែរហើយបងប្អូនមើលឥណ្ឌាលក់មុងនៅតាមមូលដ្ឋាននៅតាមឃុំតាមស្រុកតាមស្រាតស្រុកស្រែណាមានឥណ្ឌាឡាវលីមុងមួយថ្ងៃលក់មុងបាន5ឯហ្នឹងបងប្អូនហើយមួយគាត់លក់មួយ10000បាចនាមួយតែ9000គាត់ទិញពីផ្សារអូឡ িম্প ិកមួយ8000ទៅហើយខ្ញុំដឹងច្បាស់មុងមួយ8000គាត់យកទៅលក់មួយចំណេញ1000 2000ហ្នឹងល្ងាចឡើងទៅដេកអតែលបើនៅកំពង់ឆ្នាំងដេកគាត់អត់ដេកទៅស្រុកទៀតណាគាត់ទៅដេកឯខេត្តវិញទៅដេកអតែលមួយយប់$15មិនមែនគាត់ទៅដេកអតែល5 6ឡាអត់ទេណាគាត់ទៅដេកអតែល5 $10 $20ខ្ញុំធ្លាប់ទៅគេងនៅនឹងជួបគាត់ហើយខ្ញុំដេញសួរគាត់ថាអ្នកឯងលក់មុងចំណេញមួយតែ1000ហ្នឹងអ្នកឯងមកដេកអតែលនេះ5 $10 $20ហើយហ្នឹងណាលក់មុងចំណេញ1000អញ្ចឹងបើគាត់លក់មុង5ចំណេញ5000ទៅ10000លុយខ្មែរហ្នឹងតែគាត់ចាយមួយថ្ងៃយ៉ាងតិចពី$30ទៅ$50គាត់ដើរធ្វើអីគេណាសេងសំណាងអរគុណគាត់ដើរធ្វើអីគេគាត់ដើរស្រាវជ្រាវរដ្ឋាភិបាលខ្មែរធ្វើអីខ្លះបំផ្លាញប្រទេសអីខ្លះចាប់ជំរិតធ្វើបាបប្រជាពលរដ្ឋដេញដីប្រជាពលរដ្ឋយ៉ាងម៉េចគេដឹងទាំងអស់ពិភពលោកបូករួមនឹងប្រទេសអង់គ្លេសដែលមកទីនេះមកស្រុកខ្មែរបង្កើតជាអង្គការខ្ញុំមានមិត្តភ័ក្តិនៅញូហ្សេឡង់នេះដែលគាត់ពួកម៉ាក់របស់អ្នកធ្វើការនៅប្រទេសខ្មែរជាអង្គការសួរមកធ្វើអីរាល់ថ្ងៃនៅស្រុកខ្មែរហ្នឹងគាត់ថាមកបង្កើតអង្គការដើម្បីតាមដានរដ្ឋាភិបាលខ្មែរគៀបសង្កត់និងដេញប្រជាពលរដ្ឋពីលំនៅឋានបងប្អូនគិតមើលបរទេសគេមកជួយខ្មែរប្រជាជនខ្លួនឯងតែម៉ែឪខ្លួនឯងជាអ្នកដេញប្រជាជនឲ្យវេទនាដោយការបាត់បង់ដីធ្លីនេះហើយការបាត់បង់ដីធ្លីណាស្មើនឹងសម្លាប់ប្រជាជនខ្មែរដោយសន្តិវិធីបងប្អូនពិចារណាណាការសម្លាប់មនុស្សដែលស្លាប់រាប់រយរាប់ពាន់នាក់មិនស្មើនឹងការសម្លាប់ដេញប្រជាជនពីដីធ្លីទេមូលហេតុនៅពេលដែលគាត់ដេញដីធ្លីដីដែលគាត់ធ្លាប់រស់នៅដីដែលគាត់ធ្លាប់បង្កកសិផលដែលទទួលបានដើម្បីចិញ្ចឹមគ្រួសារគាត់នៅពេលដែលគាត់ចេញពីដីនឹងហើយគាត់ទៅជួលដីគេនៅគាត់ទៅរស់នៅលហេមឡាមសួរថាជីវភាពគាត់យ៉ាងម៉េចទី1កូនអត់បានទៅរៀនទី2ជីវភាពគាត់ត្រូវធ្លាក់ចុះស្រុតក្រលហេមឡាមឈឺចាប់ដែលកូនអត់បានទៅរៀនឈឺចាប់នៅពេលដែលឈឺអត់មានលុយអញ្ចឹងពេលដែលឈឺអត់មានលុយអត់បានទៅពេទ្យអញ្ចឹងគាត់ត្រូវបញ្ចប់ជីវិតដោយសារគាត់អត់មានលុយទៅពេទ្យអានឹងហើយដែលសម្លាប់ដោយសន្តិវិធីណាអញ្ចឹងបរទេសពិភពលោកធ្ងន់ធ្ងរណាស់របបលោកហ៊ុនសែនដែលសម្លាប់មនុស្សដោយការបាត់បង់ផ្ទះលំនៅឋានរាប់លានគ្រួសារបងប្អូនមិនតិចទេអញ្ចឹងតុលាការ ICC គេនឹងកាត់ទោសហ៊ុនសែនតាក់ទងជាមួយនឹងការសម្លាប់មនុស្សដោយការដេញដីធ្លីពីប្រជាជនបងប្អូនមើលនៅខេត្តសៀមរាបប្រជាជនដែលនៅសុកសានជុំវិញប្រាសាទអង្គរវត្តត្រូវដេញគាត់ទៅរស់នៅរុនតឯកវេទនាប៉ុណ្ណានេះជាឧក្រិដ្ឋកម្មមួយបងប្អូនខ្លះអត់យល់ថាឧក្រិដ្ឋរឿងនេះជារឿងធម្មតាមិនមែនទេពិភពលោកគឺគេថ្កោលទោសធ្ងន់ធ្ងរមែនទែនតាក់ទងរឿងការបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋាននេះអញ្ចឹងសួរថារបបលោកហ៊ុនសែនគ្រប់ទិសគ្រប់ទីទាំងអស់កន្លែងណាមួយដែលថាពិតប្រាកដល្អហើយខ្ញុំនិយាយនេះសូមផ្ញើសារទៅឲ្យពួកគ្រប់គ្រង CPP ដែលនិយាយថាយើងគណៈបកប្រឆាំងនិយាយអត់ដឹងអីឆ្លើយជាមួយខ្ញុំមកថាតើអ្វីដែលខ្ញុំនិយាយនេះខុសពីការពិតឬមួយយ៉ាងម៉េចផ្ដាំទៅកូនយួនមួយចំនួនដែលកើតនៅលើទឹកដីខ្មែរ
អ្នកឯងត្រូវតែមានគំនិតខ្ញុំកូនខ្ញុំសាវរ៉ាស៊ីកើតនៅលើប្រទេសញូហ្សេឡង់គាត់កើតឡើងមកគាត់ស្រឡាញ់ប្រទេសញូហ្សេឡង់គាត់គោរពច្បាប់ប្រទេសញូហ្សេឡង់មិនមែនដោយពួកអ្នកឯងមកកើតនៅលើដីខ្មែរខ្ញុំហើយបំផ្លាញខ្មែរខ្ញុំចង់លេបទឹកដីខ្ញុំអត់ត្រឹមត្រូវដាច់ខាតនេះដោយសារអីដោយសារការដឹកនាំរបស់រដ្ឋាភិបាលដែលរដ្ឋាភិបាលបំរើគេខាងកើតអញ្ចឹងធ្វើអីដើម្បីផលប្រយោជន៍គេស្មើនឹងឧក្រិដ្ឋកម្មដែលបំផ្លាញជាតិឯងក្បត់ជាតិកម្ពុជាចឹងសូមឲ្យបងប្អូនយល់ពីបញ្ហាហ្នឹងហើយខ្ញុំក៏អរគុណបងប្អូនដែលបានចូលនៅក្នុងថ្ងៃនេះជួយចែករំលែកនេះជា page របស់ខ្ញុំដែលអនាគតយើងចង់និយាយនៅក្នុង page នេះដើម្បីឲ្យប្រជាជនមានភាពទូលំទូលាយចូលនៅក្នុងហ្នឹងព្រោះនៅក្នុង Facebook ខ្ញុំ 5000 នាក់អត់មានចន្លោះមកប្រហោងមានអ្នកចង់ចូលរួមរងចាំដែលចង់ឲ្យខ្ញុំ confirm រាប់ពាន់អ្នកទៀតបងប្អូនអញ្ចឹងសូមឲ្យបងប្អូនដែលរងចាំមកចូលនៅក្នុង page នេះវិញដើម្បីខ្ញុំផ្សាយតាម page នេះវាមានភាពទូលំទូលាយច្រើនជាងបាទ Victoria Friend បាទ I support and I'm agree បាទអរគុណ 100% អរគុណណាអញ្ចឹងបងប្អូនពិចារណាថារបបលោកហ៊ុនសែននេះខូខើណាស់តារ៉េនតែប្រមាណគីឡូសោះឥឡូវទៅដកមន្ត្រីខ្ញុំអត់កាន់ជើងទេមន្ត្រីណាក៏ដោយក៏ប៉ុន្តែបងប្អូនមើលគ្រាន់តែតារ៉េននិយាយខុសពីរឿងថាតារ៉េនថៃមិនបាននាំចូលបើប៉ុណ្្នឹងដកមន្ត្រីអាដករួចទៅហើយនឹងតាមកំតិចឲ្យតដល់បាត់ហើយមើលណាអួតថាខ្លួនឯងហ្នឹងណាផលិតផលខ្មែរដែលធ្វើបានបោកសុទ្ធសាធបងប្អូនខ្ញុំឧទាហរណ៍មួយមើលឥឡូវរោងចក្រប៊ីចេងស្រុកខ្មែរនឹងកន្លែងណាហើយផលិតប៊ីចេងនឹងចេញពីស្អីដែលយកមកធ្វើប៊ីចេងរាល់ថ្ងៃហ្នឹងណាគ្រាន់តែដឹកប៊ីចេងចូលតាមកំពង់សោមអត់តាមព្រំបន្ទល់ថៃទេតែចូលតាមកប៉ាល់ឡើងមករូងដីនៅកំពង់សោមនឹងមកផ្លូវទៀតដឹកចូលវៀតណាមចេញពីវៀតណាមកុងតឺន័រចូលមកស្រុកខ្មែររុងដីទាំងថ្ងៃទាំងយប់គ្រាន់តែពីជេងពីថៃមកច្រកបាវមកចូលស្រុកខ្មែរផេកជាកញ្ចប់ទៅសេអសរខ្មែរដាក់លក់ថាប៊ីចេងខ្មែរហ៎មានអានឹងគិតទេអស់លោកបោកប្រជាពលរដ្ឋមានបានគិតពីអានេះហ៎ប្រជាពលរដ្ឋមិនមែនគាត់ល្ងងប្រមាណទេបងប្អូនពិចារណាទៅហើយបើគេកំងពីថៃមកគ្រាន់តែសេអសរខ្មែរដាក់ថាមេឃផលិតនៅខ្មែរតែសេអសរខ្មែរដឹកពីនឹងចូលវៀតណាមចេញពីវៀតណាមចូលមកខ្មែរគេថាបោះខ្មែរហ្នឹងផលិតបានអីខ្លះរងថ្ងៃនេះរបបលោកហ៊ុនសែនណាគាត់មិនមែនបោកធម្មតាណាពិភពលោកកាលដែលកូវីដខ្មែរស្លាប់តិចជាងគេនៅលើពិភពលោកគឺខ្មែរតែតាមការពិតខ្មែរស្លាប់រាប់ម៉ឺនរាប់សែនដូចគេតែលោកហ៊ុនសែនមិនអោយផ្សាយណាផ្សាយពីរឿងថាខ្មែរស្លាប់ជាប់គុកដូចសម័យនេះអញ្ចឹងកាលដែលវាយថៃដំបងអ្នកណានិយាយថាថៃសង្គ្រាមថៃលួចដីខ្មែរថៃអីអូឡើងបុនដល់ទៅពេលវាយចាញ់ថៃឥឡូវនេះអ្នកណាបង្ហោះថាថៃឈ្លានពានទឹកដីខ្មែរជាប់គុកធ្វើដល់ប៉ុណ្ណឹងណែរបបលោកហ៊ុនសែនហើយខ្ញុំកោតតែអ្នកដែលគ្រប់គ្រងទេអ្នកនៅខាងក្នុងខ្ញុំជឿថាដោយសារអីដោយសារការគៀបសង្កត់របស់គេរើវាអត់រួចទាំងប្រជាជនទាំងមន្ត្រីរាជការហើយខ្ញុំក៏អរគុណដែរដល់មន្ត្រីរាជការនៅស្រុកបរិបូរខេត្តកំពង់ឆ្នាំងខ្ញុំនិយាយចំទៅក៏មេឃុំមួយចំនួនចវាយស្រុកមួយចំនួនជាពិសេសអនុចវាយស្រុកក៏មានយុត្តិធម៌នៅក្នុងខ្លួនខ្ញុំផ្ដាំទៅប៉ុណ្ណឹងខ្ញុំមិននិយាយចំឈ្មោះទេតែខ្ញុំឃើញមានយុត្តិធម៌មានមន្ត្រីល្អមួយចំនួនដែរមិនមែនមានអាក្រក់ទាំងអស់ទេបងប្អូនក៏ប៉ុន្តែពួកគាត់វានៅក្រោមអំណាចគេជិះលើខ្នងខ្លាចុះពីលើខ្នងខ្លាអត់បានក៏ប៉ុន្តែអ្វីដែលគាត់ធ្វើត្រូវអ្វីដែលគាត់មានឆន្ទៈយុត្តិធម៌ខ្ញុំត្រូវតែចងចាំថាអ្នកណាគោរពអំពើយុត្តិធម៌អ្នកណាអាក្រក់អ្នកណាល្អត្រូវបែងចែកឲ្យដាច់បងប្អូន
នៅក្នុងគណៈបកប្រជាជនមិនមែនអាក្រក់ទាំងអស់ឲ្យបងប្អូនត្រូវចាំសូម្បីតែជួររដ្ឋមន្ត្រីរបស់លោកហ៊ុនសែនក៏មានមនុស្សល្អច្រើនដែរណាបងប្អូនពិចារណាទៅពិចារណាទាំងអស់គ្នាអញ្ចឹងខ្ញុំជឿ 100% ថាប្រជាពលរដ្ឋខ្មែរចងចាំនៅអំពើល្អនៅអំពើអាក្រក់របស់ជនផ្ដាច់ការអ្នកណាល្អត្រូវបែងចែកឲ្យច្បាស់អ្នកណាអាក្រក់ក៏ត្រូវបែងចែកឲ្យច្បាស់អំពើល្អរបស់គាត់ត្រូវចងចាំអំពើអាក្រក់របស់គាត់ក៏ត្រូវចងចាំខ្ញុំជឿ 100% ថារបបលោកហ៊ុនសែនក្នុងពេលឆាប់នេះមិនអាចទុកយូរបានទេហើយឥឡូវនេះឧក្រិដ្ឋកម្មអនឡាញតាក់ទងជាមួយនឹងកុកអានអាមេរិកគេដាក់ទណ្ឌកម្មនៅលើកុកអានមិនមែនតែកុកអានតែឯងមាន28នាក់នៅក្នុងនឹងទៀតហើយ28នាក់នឹងគេមិនទាន់បញ្ចេញទេបើគេបញ្ចេញ28នាក់នឹងពាក់ព័ន្ធជាមួយនឹងគ្រួសារលោកហ៊ុនសែនហើយស្មើនឹងគេវាយរបបលោកហ៊ុនសែននឹងហើយបងប្អូនបន្តិចទៀតដល់ពេលវេលាហើយចាំមើលទៅអត់យូរទេបងប្អូនត្រូវតែចូលរួមហើយផ្ដាំទៅលោកហ៊ុនសែនលោកហ៊ុនម៉ាណែតផងថ្មីនេះដែលគាត់បាននិយាយតាក់ទងរឿងឧក្រិដ្ឋកម្មរឿងព្រំដែនដែលស្អី OMU ឯគេណាដែលគេលុបចោលគេលែងចរចាជាមួយយើងហើយនោះគាត់ថាគាត់នឹងប្តឹងទៅតុលាការអន្តរជាតិកុំភ្លេចសម្ដីការលើកមុនលោកបាននិយាយថាបើគាត់មិនប្តឹងទៅតុលាការអន្តរជាតិទេគាត់យកកិត្តិយសគ្រួសារគាត់យកមកដាក់ឥឡូវកុំឲ្យភ្លេចពី3ដងហើយប្រយ័ត្នពីសក់ខ្មៅមកសក់ស្កូវហើយវាទៅបាត់សក់ទៅវិញណាបាត់សក់មិនអីណាប្រយ័ត្នដួលរលំដោយប្រជាពលរដ្ឋអស់ជំនឿអានឹងធ្ងន់ធ្ងរហើយខ្ញុំគណៈបកប្រឆាំងក៏មិនចង់ឃើញបែបហ្នឹងដែរខ្ញុំធ្វើនយោបាយផ្ដាំទៅលោកហ៊ុនម៉ាណែតទៅលោកហ៊ុនសែនអត់មានបំណងចង់ទៅបំផ្លាញគ្រួសារលោកទេតែបើលោកគោរពនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសលោកគោរពនៅលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវសាវរាស៊ីឈប់ធ្វើនយោបាយក៏បានដែរឲ្យតែលោកកែមុខមាត់ប្រទេសមកវិញមកតែបើអត់ទេណាប្រឆាំងលោកឯងដល់ទីបញ្ចប់ហើយចាំឲ្យច្បាស់ក្បាលសាវរាស៊ីមិនមែនសត្វទេមនុស្សមិនអាចទិញបានទេចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងដោយសារ page នេះខ្ញុំចាប់ផ្ដើមលើកទី1ដែល line នៅ page នេះឲ្យសូមបងប្អូននឹងជួយចែករំលែកណាវឿនវាសនាបាទ MOU 2021 2001ត្រឹមត្រូវ MOU 2001ហ្នឹងគឺលោកថាគេលែងចរចាជាមួយលោកហើយអញ្ចឹងលោកប្តឹងទៅតុលាការអន្តរជាតិអញ្ចឹងធ្វើផងកុំភ្លេចសម្ដីចឹងសូមប៉ុណ្ណឹងបងប្អូនជួយចែករំលែកហើយដោយសារខ្ញុំមានការបន្តិចបងប្អូនមានប្អូននៅកាណាដាគាត់ទេមកហើយមានការចាំបាច់អញ្ចឹងខ្ញុំសូមប៉ុណ្ណឹងហើយជួយចែករំលែកហើយបងប្អូនណាដែលមិនទាន់បាន follow page ថ្មីខ្ញុំនេះសូមឲ្យ follow ទៅជួយចែករំលែកដើម្បីចូលមកក្នុង page នេះដើម្បីឲ្យទលាយណាសូមអភ័យទោសផងថ្ងៃនេះដោយសារខ្ញុំមានការបន្តិចបាទសូមអរគុណសូមជម្រាបលា